រឿងប្រសាទតាព្រំបើយើងធ្វើដំណើរចេញពីក្រុងភ្នំពេញទៅតាមផ្លូវជាតិលេខ2ចម្ងាយ32គីឡូម៉ែត្រដល់ទៅត្រង់អូររូងក្នុងស្រុកបាទីខេត្តតាកែវបត់ទៅស្ដាំដៃចំនួន2គីឡូម៉ែត្រក្នុងឃុំក្រាំងធ្នង់ស្រុកខេត្តដដាលនឹងឃើញទន្លេបុរាណមួយមានបណ្ដុលរៀងទ្រវែងបណ្ដោយថ្ងៃមានទឹកល្ហល្ហេវខួបប្រាំងខួបវស្សាហៅថាទន្លេបាទីក្បែរឆ្នេរខាងត្បូងនៃទន្លេនោះមានប្រាសាទពីរប្រាសាទតាព្រំនិងប្រាសាទយាយពៅរឿងព្រេងតាក់ទងដោយដើមកំណើតនៃប្រាសាទនេះមានដំណាលដូចតទៅកាលស្ដេចព្រះនាមព្រះកេតុមាលាសោយរាជនៅមហានគរជាស្ដេចមានបុណ្យអស្ចារ្យវេលាមួយស្ដេចទ្រង់អផ្សុកក្នុងបរិជ្ហាលតីគង់ប្រាសាទពំបានទ្រង់យាងកំសាន្តបរិជ្ហាលតីជាមួយនឹងរេពលដោយផ្លូវនាវាតាមឆ្នេរសមុទ្រត្រើយខាងត្បូងលុះយាងទៅដល់ទន្លេបាទីទ្រង់ចតព្រះទីនាំងនាវានៅត្រើយនោះដោយសោមនស្សហើយទ្រង់បោះព្រះពន្លាជ័យសម្រាប់ព្រះអង្គនៅក្នុងទីនោះពេលនោះអ្នកស្រុកប្រុសស្រីទាំងអស់បានឮដំណឹងថាស្ដេចយាងមកពីនគរវត្តមកដោយមិនដែលឃើញស្ដេចសោះក៏នាំគ្នាច្រើនអ៊ូអរមកថ្វាយបង្គំគាល់យកអាករសរៃមកថ្វាយព្រះអង្គគ្រប់គ្នាកាលនោះមានយាយម្នាក់មានភោគសម្បត្តិស្ដុកស្ដម្ភជាងអ្នកស្រុកទាំងអស់គាត់មានកូនក្រមុំមួយឈ្មោះនាងពៅមានរូបឆោមពណ៌ល្អជាងស្រីទាំងពួងគាត់នាំកូនក្រមុំមកគាល់ស្ដេចរាល់ថ្ងៃព្រះមហាក្សត្រទ្រង់ទតឃើញរូបនាងនោះក៏មានបរិជ្ញាតីប្រតិព័ទ្ធទ្រង់ចំអន់លេងរាល់ពេលវេលាយាយដឹងថាស្ដេចសពព្រះរាជហឫទ័យនឹងកូនក្រមុំរបស់ខ្លួនក៏លើកនឹងថ្វាយជាព្រះទី2ស្ដេចបាននាងពៅធ្វើជាអគ្គមហាសីទ្រង់សពព្រះរាជហឫទ័យនឹងនាងពៅពន់ពេកព្រោះជាស្រីមានរូបឆោមពណ៌ល្អស្ដេចគង់នៅទីនោះបាន3ខែនាងក៏មានគភ៌លុះនាងមានគភ៌បាន3ខែព្រះជាទ្រង់មានព្រះបន្ទូលថាចូលប្អូននៅទីនេះចុះពីព្រោះមានមេដានៅថែរក្សាហើយបងសូមលាត្រឡប់ទៅមហានគរវិញហើយទ្រង់ព្រះរាជទានព្រះទម្រង់មួយទុកជាគេថាបើបរិយបុត្រប្រសូតមកកាលណាធំដឹងក្តីឡើងចង់ទៅសួររូបបងចូលឲ្យពាក់ព្រះទម្រង់នេះយកទៅជាសាក្សីនាងពៅបានស្ដាប់ព្រះបន្ទូលដូច្នេះក៏សោកស្ងរែងអាឡោះអាឡ័យព្រះស្វាមីក្រៃពេកដោយទ្រង់មិនឲ្យនាងទៅតាមផងក្រោយមកក៏នឹងពៅគ្រប់ខែក៏ប្រសូតបានព្រះរាជបុត្រប្រុសមួយមានរូបល្អពិសេសទ្រង់ទ្រីដោយព្រះវរបិតាមេដាឲ្យនាមថាអង្គព្រំកុមារដោយហេតុថាព្រះរាជកុមារប្រសូតនៅព្រំដែនទន្លេនោះលុះព្រះរាជកុមារធំឡើងបានព្រះជន្ម16ឆ្នាំសួររោគបិតានាងពៅដំណាលប្រាប់សពគ្រប់ហើយព្រះរាជកុមារចង់ទៅតាមព្រះបិតាឯមហានគរមេដាក៏បានដោះព្រះទម្រង់មាសឲ្យទៅព្រះរាជកុមារពាក់នៅម្រាមព្រះហស្តខាងស្ដាំហើយព្រះរាជបុត្រថ្វាយបង្គំលាមេដាឡើងគង់លើសេះយាងតាមឆ្នេរសមុទ្រទៅលុះបានដល់ខ្លោងទ្វារព្រះមហានគរបានសួរអ្នកចាំទ្វាររោគព្រះវរបិតានីឆ្មាំទ្វារបានស្ដាប់ក៏ចាត់មន្ត្រីឲ្យទៅក្រាបបង្គំទូលស្ដេចស្ដេចទ្រង់ជ្រាបទ្រង់មានព្រះបន្ទូលតម្រាស់ឲ្យចូលទៅអង្គព្រំក៏ចូលទៅក្រាបថ្វាយបង្គំព្រះវរបិតាហើយដោះព្រះទម្រង់ថ្វាយស្ដេចទ្រង់ស្គាល់ច្បាស់ជាព្រះរាជបុត្រពិតមែនដោយទ្រង់បានឃើញព្រះទម្រង់ហើយទ្រង់ចាត់អង្គព្រំឲ្យមកធ្វើជាចៅហ្វាយស្រុកនៅត្រើយទន្លេនោះដោយហេតុថាអង្គព្រំប្រសូតក្នុងទីនោះផងដោយទីនោះពុំទាន់មាននាមើលណាឈោត្រួតត្រាផងក៏ទ្រង់ធ្វើជាព្រះរាជសារមានត្រាត្រាំងអង្គព្រំជាស្ដេចត្រាញ់មួយអង្គជាធំក្នុងស្រុកនេះហើយដោយសារអង្គព្រំជាស្ដេចជាមេបានៅស្រុកនោះមុនគេបានជាស្រុកនោះឈ្មោះថាស្រុកបាទី
ទន្លេនោះឈ្មោះទន្លេបាទីគឺទីរបស់ស្ដេចជាបាពីត្រឹមនោះមកលុះអង្គព្រំបានជាស្ដេចត្រាញ់នៅស្រុកនោះហើយទ្រង់បានចាត់ឲ្យសាងប្រាសាទពីរមួយជូនមេដាមួយគង់នៅផ្ទាល់ព្រះអង្គហើយចាត់ចែងធ្វើបន្ទាយព័ទ្ធជុំវិញផងដំណាក់ឯទៀតជាច្រើននៅក្បែរប្រាសាទនោះជាទីក្រសាលនិងជាទីធ្វើការរាជការផ្សេងៗតាមមុខក្រសួងនាម៉ឺនសពមុខមន្ត្រីទីបរិវេណនៃប្រាសាទទាំងនេះសពថ្ងៃជាទីវត្តមួយឈ្មោះថាវត្តទន្លេបាទីជារមណីយដ្ឋានមួយដែលពួកទេសចរច្រើនចូលចិត្តទៅទស្សនារឿងប្រាសាទតាព្រំ